គាត់ក៏ត្រូលចំណាំហើយភ្លាមបេសបង្ហោះថាស៊ីងលហើយអានហ្វូឡូអាយជីប្រុសសង្ហាតុងតុងបានភ្ជាប់ចំណងស្នេហាជាមួយគ្នាយ៉ាងផ្អែមល្ហែមនោះដែលចំណងស្នេហ៍មួយនេះមិនត្រឹមតែមហាជននោះទេដែលគាត់ត្រូលសូម្បីតែគ្រួសារទាំងសងខាងក៏ដឹងឮដូចគ្នាដែរដែលឡាយទន្ទឹមនឹងចំណងស្នេហ៍ចាប់ដើមយូរអង្វែងនិងស្គាល់ចិត្តគ្នាស្រាប់តែមួយរយៈចុងក្រោយនេះមហាជនបែរជាសង្ស័យថាគូស្នេហ៍មួយគូនេះបានបញ្ចប់ច
ាជនកាន់តែប្រកាសចិត្តហើយថា best និងតុងតុងអាចនឹងកាត់ផ្តាច់ទំនាក់ទំនងស្នេហាជាង2ឆ្នាំជាមួយគ្នានោះមែនបន្ទាប់ពីគេចាប់បានថា best បានលុបរូបភាពគូនិង unfollow IG ខាងប្រុសមួយវិញទៀតនាងថែមទាំងបង្ហោះសារហាក់ចង់បានអ្នកស្អំបេះដូងថ្មីថា single អាចឆាតមកញ៉ែបាន